ឥឡូវយើងចេញពីខេត្តព្រះសីហនុយើងឆ្ពោះទៅខេត្តឧត្តរមានជ័យវិញម្ដងខេត្តឧត្តរមានជ័យនេះក៏มันស្រួលដែរបាទអញ្ចឹងគេដាក់ថាប្រធានកាល័យច្រកចេញចូលតែមួយនៅសាលាខេត្តឧត្តរមានជ័យធំក្លិនមិនស្រួលមកចេះគាត់គាត់អត់មួយទឹកបានធំក្លិនអត់ស្រួលឬគាត់ធំក្លិនក្លៀកគាត់បាទមន្ត្រីរាជការតែស្អាតតែក្អោបហើយមិនបានប្រជាពលរដ្ឋរីគុណថាធំក្លិនមិនស្រួលអញ្ចឹងគាត់មួយទឹកអត់ដោះអែលបាទអញ្ចឹងហ៎បាទបើអត់ដោះអាចឹងត្រូវតែប្រើដំណាក់កាលមួយវះកាត់ហើយបាទឈឺដល់ដោះអាចឈឺហើយបាទអញ្ចឹងខ្ញុំបាទតែពីរនេះសូមអានព័ត៌មាននេះតែម្ដងព័ត៌មានបាទដឹងថាលោកបានសម្អាតប្រធានកាល័យច្រកចេញចូលតែមួយនៃសាលាខេត្តឧត្តរមានជ័យកាលពីពេលថ្មីថ្មីកន្លងមកនេះគឺនៅខែធ្នូហ្នឹងឆ្នាំ2013បានទទួលរងពីសំណាក់ប្រជាពលរដ្ឋថាបានប្រព្រឹត្តអំពើពុករលួយយកលុយលឹះសៀវភៅបន្ទុកនៃការចេញបានឆ្លងដែនបាទបានន័យថាយ៉ាងម៉េចបានន័យថាក្រសួងមហាផ្ទៃបានអនុញ្ញាតឲ្យចេញបានឆ្លងដែននឹងច្រកចេញទៅចូលតែមួយហ្នឹងយកតម្លៃតែ20000រៀលទេបាទប៉ុន្តែលោកអាត់សំអាលោកអាន់សំអាតគាត់បានយកលុយដែលអ្នកដែលប្រជាពលរដ្ឋទៅធ្វើនៅក្នុងខេត្តហ្នឹងគឺគាត់យកពី120000ទៅ150000បាទឬអ្នកក្នុងខេត្តសំទោសអ្នកក្នុងខេត្តគឺយក25000បាទ25000រៀលក្នុងម្នាក់អញ្ចឹងបានន័យថាគាត់យកលុយហ្នឹងលើសពីសិភើបន្ទុក5000រៀលបាទដែលក្រសួងមហាផ្ទៃកំណត់ឲ្យបាទប៉ុន្តែសម្រាប់ប្រជាពលរដ្ឋក្រៅស្រុករបស់គាត់វិញបាទអ្នកទៅពីភ្នំពេញឬក៏ទៅខេត្តផ្សេងៗត្រូវការធ្វើបានឆ្លងដែននោះគឺគាត់យកគាត់កំណត់តម្លៃគឺ120000រហូតដល់150000រៀលបាទអញ្ចឹងបានន័យថាគេប៉ាន់ប្រមាណមើលទៅថាលោកនៅច្រកចេញចូលតែមួយនឹងយកលើសពីសិភើបន្ទុកប្រហែលជា5ដងបាទអញ្ចឹងបានន័យថាពី30ដុល្លារទៅ35ទៅ40ដុល្លារបាទអញ្ចឹងណាបើសិនជាទៅចំណាក់ស្រុកប្រហែលជាចំណាក់ស្រុកពីយើងនេះពីខេត្តផ្សេងៗទៅប្រហែលជា30នាក់មូលបាត់ហើយបាទច្រើនអញ្ចឹងបានថាកន្លងមកគាត់បានយកលុយពីអ្នកឆ្លងដែនហ្នឹងច្រើនម៉ឺនអ្នកហើយបាទបាទហើយខ្ញុំទៅបាត់ដបងម្សិលមិញក៏ការឆ្លងដែនរបស់ជាប្រវត្តិទៅធ្វើការនៅប្រទេសថៃហ្នឹងគឺរាប់ម៉ឺនអ្នកមិនមែនរាប់ពាន់ទេរាប់ម៉ឺនអ្នកគឺចេញចូលជារៀងរាល់ថ្ងៃហើយបើសិនជាក្នុងម្នាក់ទៅ30 45រៀលចេះគឺមូលហ្មងមូលបាទបាទគុណតំពាន់ក៏បានហ្មងណាបាទអញ្ចឹងនេះគឺជាព័ត៌មានរបស់ប្រជាពលរដ្ឋយើងដែលឆ្លងដែនទៅដល់ប្រទេសថៃហើយគាត់តែងតែនិយាយរិះគន់ទៅលើលោកអាន់សំអាតប្រធានកាល័យច្រកចេញចូលតែមួយអញ្ចឹងសូមឲ្យលោកអភិបាលខេត្តឧត្តរមានជ័យបាទមេតាមើលផលថាតើមន្ត្រីរបស់លោកយកចឹងមែនអត់បាទប៉ុន្តែមានប្រជាពលរដ្ឋនិយាយថាបើសួរក៏មិនចេញដែរអាងអីគាត់ថាចាំមើលសិនឥឡូវហ្នឹងចាំមើលសិនអ្នកណាគេនិយាយហ្នឹងបាទចាំមើលសិនអ្នកណាគេនិយាយមានផោតាងយើងមកណាស់នេះមានផោតាងស្អីបើអានឹងដែរសញ្ញាផងបាទហើយអ្នកណាទៅហ៊ាននិយាយបើហ៊ាននិយាយថ្ងៃក្រោយខ្លាចគេអត់ឲ្យឆ្លងដែនបាទបាទអញ្ចឹងរឿងហ្នឹងវានៅតែអាចកំបាំងអញ្ចឹងប៉ុន្តែសំណុំពោសូមឲ្យលោកអាត់សំអាតលោកអាន់សំអាតបាទដែលទទួលរងនឹងការរិះគន់នេះមេត្តាបើសិនជាមានទង្វើអញ្ចឹងសូមឲ្យកែតម្រូវទៅបាទព្រោះថាប្រជាជនក្នុងខេត្តឧត្តរមានជ័យលោកយកតែ25000រៀលទេគឺបានន័យថាលើសពីសិភើមកទុករបស់ក្រសួងមហាផ្ទៃនោះតែ5000រៀលអញ្ចឹងម្នាក់លើស5000រៀលចុះ1000អ្នកក៏បានច្រើនដែរបាទហើយចុះអ្នកក្រៅស្រុកវិញគាត់យកពី100000 120000ទៅដល់150000ទៅតាមលទ្ធភាពដែលអាចទាបានបាទអញ្ចឹងបានន័យថាពី35ទៅ40ដុល្លារ30ទៅ35ដុល្លារ40ដុល្លារហើយចុះបើក្នុងឧទាហរណ៍ថាម្នាក់35ដុល្លារចុះហើយចុះបើទៅ100អ្នកបាទកូននោះឃើញហ្នឹងវាជាង3000ហ្នឹងក៏តែ100អ្នកបាទហើយជាង3000បងចូលរត់ប្រហែលធ្វើរបៀបរបបចេញមកថាថាទៅទាំងអស់ហ្នឹងប្រហែលយើងធ្វើរបាយការណ៍ចេញមកដាក់តែតម្លៃដើមវិញទៅມັນប្រមូលលុយចូលឈប់ឈប់អញ្ចឹងបានគេចូលចិត្តតធ្វើតតំណែងអាហ្នឹងអញ្ចឹងបាទដោយសារអញ្ចឹងដោយសារហូបស្រួលបាទកេងស្រួលកេងស្រួលបាទស្របច្បាប់ទៀតបាទបាទក្នុងនោះសូមអានតំណមួយតិចបាទលោកយើងកសល់គាត់ថា20ឆ្នាំហើយឮតែចាត់ការចាត់ការមើងមកបាទតែមកដល់ពេលនេះគឺសូនតើធ្វើអ្វីកើតបើពួកមន្ត្រីខលខូចនៅជុំវិញគាត់បាទមិនខុសពីពាក្យបុរាណប
ូលថាស្កែចេះតែព្រុះមនុស្សចេះតែដើរបាទក្នុងតាមដំណឹងទៅពួកខ្ញុំក៏មិនដឹងដែរបាទពួកខ្ញុំបានសបផ្សាយឲ្យដឹងទីព័ត៌មាននេះបាទហើយមានចំណាត់ការគឺមន្ត្រីសមត្ថកិច្ចពាក់ព័ន្ធដែលគេមានទូទី